ตกขมายอเมริกติมที่อารบบลูคอนไซน์กรุบตามสมาร์ตได้ในกิจปรมเปรียงสันติเพียบในกรุงปารีสสมาชิกปฏิเพียอเมริกนายเพกีฮัตเลคไทรตรูมสากาคณีนำใบเตรียมที่อารบบลูคอนไซน์เรียบจำกาบอชนาทโดยสไลตรัมเตอร์นังเจดีทอร์เนี่ยซาปอดเมียนมีอาชีพในการไปเชียร์สนารถาปิบ้าบางหลุมพ่อใส่เพียบซาปอดเมียนจากรัฐบาลกับปะกรงอนามัติวิสาตนากรรมรถถมนุ่ยกำนัดสัญชีพแต่มุ้ยสำหรับเมดักน้อมกำปูลในสัปดาห์คร้อยรวมนั่งปอดเมียนเซ็งมุ้ยจำนวนเตียนจากเชียร์บรรดาติดติดนี้หนึ่งเข้มมาสุดเทนี้สมจุนปอดเมียนต่างนุปุสดาจากโลกนันยิงจิติเมตรีประหลัดขมายอเมริกันหมกพิบันดารวดเนียนเลียนในสหรัฐอเมริกเจ็ดปีรอยเนี่ยบ้านมาจุบจุมเครียดเพื่อปฏิกรรมในมุกมันที่รัฐเพียในปฏิเพียอเมริกในรัฐเทนีวอชิงตันการปิดขายสก๊อตตี้มาภายปีแค่ตัวล่ามาเสมอจากครอมปฏิกรต่างนู่เตรียมที่อารบบลูคอนไซน์กรุบตามสมาร์ตในกิจปรมเพียงสันติเพียบในกรุงปารีสมาภายใบตัวล้านนั่งอัมพิวเนียตสมาชิกรัฐเพียปัตเพียนั่งรัฐาปิบาลอเมริกเอาช่วยชมรุ่นการอนุมัติฉบับมือจำนวนลำใบดะตอนกัมเลอระบบลูคอนไซน์อิสราลทิปเชียทปไตยนั่งกากรุบสัตว์มนุษย์หลังวิ่งจากปีรัฐเทนีวอชิงตันลุกตินซาการยาริกาปอดเมียนีกรัฐมาอเมริกันมีการรัฐมกจุมเคลียร์ในตุลมกายอะไรบ่หอประเทศบ่อเมริกไทยมาปฏิกรรมครั้งนี้กรมหลังทมอย่างเกินนั่นคือปกติทีมที่เอาสหรัฐอเมริกาประเทศบ่อเมริกนั่นช่วยกรมตรอในการปลอมเปลี่ยนสนับเพียรในกรงปารีสอเมริกาฮัตเล็กไฮในการปลอมเปลี่ยนในการอุทัยปัญหาติดปีมือที่คือกรัฐมาอเมริกันต้องออกในการปฏิกรรมในงานนี้เคยทางทีมที่เอาประเทศบ่อเมริกนั่นคืออนุมัติสไลด์สไลด์ฉบับสไลด์ปีปีตับไตกรรมปีชีสไลด์สายสับมวยปลายสับมวยนั่งอ่านบันชัดทำไมตัดตอนกรรมเดือดเลยระบบลงหุ่นสายหนึ่งจังเกตามปัญหาสำคัญยังสังเกตเคยทาการปฏิกรรมใครในเชียงเคยเบียนท่านอนุรักษ์ระปะทางกฤษโจรมได้เบียนอนุเพียงระปะมีตำแหน่งเรียกทางสมาชิกสุทธิบอกระปะทางกฤษโจรมได้ให้เอาไว้ตอนสำคัญทางปฏิกรนั่งเกือบบานเมียนเจียรทอดให้หนึ่งซาได้เลิกเจียปตานั่งสำคัญสำคัญทำไมบอกให้ไอ้เคยปรามไปกังหรือก็สมัยจะประสิทธิ์ได้ในการขังเลือกการอย่างไรเนาะปานเมื่อเคยให้ซาสำคัญสำคัญได้พวกกบานตัดเซนุคือฮอนซานจะไม่ต้องนอนประกาศให้ยื่นตรีกาจุดท้อตรีกาปัจจัยทับไตให้ดอกเลยเนี่ยตัวอย่างไรได้กับคงได้จบในขนมโคตรนิกีหนึ่งให้ปัญหาสำคัญมือที่ไอครบในการพร้อมเปลี่ยนสันติภาพในกรงปารีสได้เมียนใจสำคัญแต่เลือกการอ่านวัตถุนั่งปจีธรรมไตยสัจจะเพียรว่าปจีพระนั่งโกกาปจีธรรมไตยนุไอ้เหล่านี้ชมเลยก็ไปบองโอนดาวจีขมายอเมริกันดาวมาปฏิกรรมนี้จะจานหายจังไอ้เลวเนียงสตับปีโก้มน้องเราผูกกอดถัดตาในทั้งไงนี่ผูกกอดมาปฏิกรรมในจังบาลไว้จีตาสำคัญนั่งคือถือโบนี่สมจูบลูกริกีดาวลูกจีอาเกลิคาริกากระนาปะสังเกตดาวมาฟรีรอดแคลิฟอร์เนียบาบาทสมจุบลุกริกีบาทสมเจบาทฮัลโหลจุบเรียบสู่บางคนจุบเรียบดองตีให้กูบ่มดองเด็กขยมเมาคือขยมเมาปีทางแคลิฟอร์เนียนะบาทแคลิฟอร์เนียที่กรุงเบสโตมีเคลียร์โจรมตับปรามตับผมวิ่งได้ปีทางแคลิฟอร์เนียจังกูปลองระบายยืมจังไอ้ประสิทธิ์ชาดวันเบรนนั่งกวดกอชนาทอ่านออกมาฉบับH.R.4686 ในฮาวทาเทมโบรีแอคนั่งไอ้บ้านเชนจิรุจิริงเมาทำไมบังชอบนกาเธอตกบกมันได้ยินระบบคนสายมาเลยไปจีบรถขมายก็โดยจีรุ่มโลกรถทบไปก็โดยจีรุ่มโลกเป็นอาปาไปจีตับไตได้ช่วยสักนาปาสกุลจีเด็ดทบจีเกนั่งสมัยเมียนไปจีตับไตเป็นปกติลองสักไม้ตัวบ่มลองระบบยื่นจอมปานเจ้าแบบบอกว่าจีรุ่มจีสมจีเด็ดบาดโดยแต่ลุงริเกบานเรียบร้อยใบมันเจ้าแต่จูรุ่มปฏิกรรมนี่เหมือนตายเชียสมัยจัดปกนาปาสกุลจีเต้สมัยตายเชียปรถจะเชียปรถขมายในกลางแต่ชื่อจ้าลำปีสกปรกแล้วก็ชื่อจ้าลำปีปัญหาการบัญชีนั่นก็มาจูรุ่มได้ให้เบียนแต่งใส่แต่งปลอกแล้วนี่ยิมส้มเอาจูบในใส่เจนนี่ดันในใส่บานบอกปฏิกรรมดันนี่บาส้มเจนในสตาร์คาปฏิกรรมดันนี่ในใส่เบียนโกมน้องไปสำคัญจ้าจะเรียบสูบบอมโอนชนรุ่มเจ็ดต่างออกเนียขมายนี่ยิมส้มเจนนี่จ้านี่ยิมมาปิโจจ้าจ้าเบียนยิมปุกเรียนยิมต่างออมารวมโจปฏิกรรมนี่ดำไปเตรียมตีเอาพระสุเทียบอAmerican นี่ช่วยขมายยืงใน H.R. 4686บ้านเรือนของพอดไปปลุกขมายยืงเตากา
ลัทธิประชาธิปไตยประกาศจูนขมายจ้าให้พวกยืนนั่งร่วมขณีเพื่อดับใบพวกขมายยืนตังออกขณีขมายยืนครับโชว์ล่างพวกยืนมันเผยกันตายเต้คือยืนเมาครุบใจตังออกจ้าเอาคนบัดการมกโจรวมนี่เหมือนดาเนี่ยดามกโจรวมในรถจิตในรถในวอชิงตันในเต้คือมกปีชงายชงายได้รถไปเชียนในวอชิงตันสเตทสมโลนิจูกสมทุนตาลูกมกโจรวมปฏิกรรมเลยไงในไว้ดันลูกจังบาลที่ประทังสมทวายกลุ่มเราประเทศราหนุเทระกรุปรองหนึ่งสมยึดสู้ระบองปูนอย่างในขนมประเทศขมายหนึ่งอย่างในกลายประเทศพิเศษในสหรัฐอเมริกาทั้งนี้ขยมที่เนกอนเจอคณะพระสงฆ์คุยเชียร์มาเนี่ยในรอดวัดสันตาวสเตทตุนนายเปย์ชีกปาลฮะออริยาเปย์ผมใบม้งอย่างเลโอเวอร์มันได้ทางจันนายเปย์ม้งนี่นำใบกวนโตรถึงไม่เอาพัฒน์เพียร์สหรัฐอเมริกาอันยันฉบับฟอร์ดิสเซอร์ดิสเซนเนอร์บันชับไอ้มวยเทียร์คือถืออย่างนั้นดัดเลยเนี่ยตัวมันเอสการ์ดอ๋อที่ใบคือถือไม่เอาประเทศกัมพูชาเมียนลัตทิประเทศทวีปไต้สไรปะฮุปะมาเวบัดมิ้นสไลบูปะที่บ้านในตะยืนมันมีนลัทธิปจิตถัปตายเตอทุ่มไม่เอาสลักมายืนเชรูนเออขนมแหลกนักแกลสันตะเพียบเขียวมีนตาเกิดเน็ตในยุบบ่อปนมาตั้งสองจุนเปิดบอมปูนออบานจักรีสกุเปวิลีบัดสมองคนบัดอากาศดาลทเวปัตกรรมในท่านในวิลีมาวประมาณเจ็ดดอกบัวเชียงคือมีนจำนวนกาหรือบ่อสมัยจักรประตเพียอเมริกมรุปคือลูกไอ้มาคีบ้านมาตะตัวยกปันสัตว์ดาจังดาลูกสาวมันเสียเพียงกระไรเสียเพียงกระนั้นต้องไปเชื่อดาประตูบ้านสัตว์เอาโลกดาลูกบ้านชื่อจ้าลำปีปัญหากรรมเชียบิเซตเตอร์ความโกรธเลือกการปลอมเปลี่ยนสันติภาพของฟาริฮายในดัตต์มันนี่คางกระนั้นต้องต้องกุลเกียรติหนึ่งเฟืองยัดชิจารันดาแต่ประเทศชิจารันที่ดาเจียประเทศฮัตเล็กให้ดังไปไอ้ความโกรธเลือกสมาร์ตได้ดักต่อคลำซานในการปลอมเปลี่ยนสันติภาพของฟาริฮ์นี่ฉบับตินสักระยับดาลริกาตัวปีตีกันไลน์ดาลปลอกหมายคิดจุ่มเครียดเพื่อปฏิกรรมในกบายกายอะไรประสิทธิ์ระบบสารอเมริกาจารุนันยังละสับติเมตรีสมาชิกประสิทธิ์อเมริกมวยจำนวนอัมพิวนิวเอารัฐาพิบาลกัมพูชีกรุบตามเกิดปรมเปลี่ยนสันติเพียบในกรงปารีจากประเทศอนุกันนักกรรมธิการตำแหน่งตำรงบริเตในปัตตภีตัวตัวบรรทุกในอาซิบูเปียนังเชียสมาชิกปัตตภีในคณะปะปเชียทับไตยประจำในรัฐมาซาชูเซตลูกเอ็ดเวิร์ดมาคีนังสมาชิกปัตตภีจะจานรูปติดบันเจนสิกได้ประกาศปอดเมียนการไปไทยที่มาภายปีคาตุลาทากันปรมเปลี่ยนสันติเพียบในกรงปารีได้มีประเทศฮัตเล็กให้จำนวนนับประมุนรวมแตงสหรัฐอเมริกพ้องบันจูรุ่มยังสกัมชมรุ่นอักปรมเพียงนี้การจันจิรูปเรียงล้างคือดำใบซอกสันติเพียบวัฒนาเพียบลัทธิปชีธปไตยนังบรณาเพียบแดนได้คราวปีสกรีมซิวเวลในประเทศกัมพูชีอรยาเปตปีชั่งกลองหมกกบใต้โลกในยุคดำเตือนแสนมันบานกรุบตามกัดปรมเพียงติดกรงปารินุเตแต่ใบจิรุมโลกประทะธรรมนุนนังปลายคลายประเทศกรุบกรองในขณะปะการนำน้าจะปีชั่งมาป้อนประมวลร้อยเก้าสบายหมกจากลูกเอ็ดเวิร์ดมาคีบันตอธาเพื่อกี้ฮัตลิกเฮตังอ้อเตรแต่ร่วมสาขาคลีนำไปเตรียมตีอันลูกในยุครามเตรหันเซนเรียบจำการบัชนาวดอยเสรีตรำเตรหนึ่งยุติทว่าตำแหน่งชาวกาจอบประกันได้มีเจตนาในยุบใบประชังกู้ประเจนในยุบใบหนึ่งกรุบตามรัฐธรรมนูญระบบกัมพูชีได้เชิญฉบับปีอภิเษกรัฐเพียบระบบขลุ่นจารุกบรรทัดทาโกลกาครึ่งในกิจปรมเพียงติกรองปารีนี้คือมีตำไลกัดไทยมันม้านและตรกาเปียหนึ่งในแต่บรรทัดมีสปอลเพียบบาดตัวใบเชื้อระยะเป็น30ชั่วโมงหายกันได้จากจำนายประเทศคณะกรรมการตุนเนตุนน้องบอร์เตในปัตตภีนังเชียสมาชิกปัตตภีในคณะปะประชาธิปไตยในรัฐนิวเจอร์ซีย์ลูกบ๊อบเมนองเดวินก็บันสังกัดคนถ่าลูกคนสายได้แต่บรรจบการปราบนายประการหนึ่งเก็บสังกัดเลือกประชาประวัติคนไอจากลูกบรรทัดท่า30ชั่วโมงกลายเกิดปรมเปรียงติดกรงปารีอนาคตระบบประชาธิปไตยขมายมันอาจเติร์ตตัวร้องการกลุ่มเรียงกลุ่มแห่งเชียบอันต่อเทียดเต้ได้ครอนแต่ผู้เก๋เตรียมตีอันมีนไตรเพียบบรรจงมาเต้หนังสัตว์ตาไตเทียดระบบผู้เก๋หนุ่มลายจากขนมศึกได้ประกาศปอดมีนดอดได้กับมาบังหันในการปฏิญาเช็ดระบบพระตุเพียมริกังผ่องได้ขนมนุ๊กรวมมีนบรรทัดปฏิญาความโตรดอศึกได้ปองปัทนาระบบประชาธิปไตยขมายได้จังบ้านสันติเพียบวิบลเพียบประชาธิปไตยนังอัฐปไตยเพียบโดยบรรจัยขนมเกิดปรมเพียงสันติเพียบติดกรงปารี
รัฐาภิบาลกัมพูชาจะดำเนินการเรียบจำการบัญชีกรมประชาคมสังกัดนั่งการบัญชีเจ็ดในปีขังมุกประกอบโดยสไลตรัมไตรนั่งจุดติดถอดจากบรรทัดปีนี้รัฐาภิบาลกัมพูชาจะตำแหน่งเจ้าบัตรจอดประกันนั่งดอกเล่นสกรรมชนประชังเนศสาปอดมิ้นสกรรมชนประธานนั่งสังกุมเจดายมหายเงี่ยมกรุบรัฐธรรมนุนนั่งระซาจมห่ออับเชือกรัฐระบอกคล้วนหลังวิ่งจากวัตถุอันซีไรมันต้อนอาจจะต้องมันตรีจรขั้วรบมรดท่าผีบ้าดำไปส้มปฏิกรรมฉลายตอบอันปีเรื่องนี้บ้านในลายตีจากทุชีอย่างนั้นกระทรวงการบอร์ดได้ประกาศทารัฐผีบ้ากัมพูชีนั่งปารุปิธีอบอสาโตขูบเลือกตีสามซับในกัดปรมเรื่องสันติเพียบในกรุงปารีสในไทยสายนี้ในวิมินสันติเพียบจากลูกนโยบายในสายนั่งรับมันตรีการบอร์ดได้ลูกประสุขนนั่งคลายสันตระกท่าขนมปิธีนี้ได้มีนวัดตำแหน่งโจรมปีดำนางหมกปีสถาบันปฏิพีรัฐพีมันตรีรัฐาภิบาลองตุ๊ดนังการยาไลองการสาปเชียชีตในเรียกจะเทนี้พนมเป็นจากลุนอันยังกัญญาจิตติเมตรีกรมสตรีไทยซอกบันดาญัตเตสถานตูดบารังประจำในกัมพูชากาปีมาเซมิงนำไปส้มอรถาภิบาลบารังจมรุ่นตระบบโลกคนแสนอันวัดอบานเป็นลิงในสมาร์ตได้กิจปรมเปลี่ยนสันติเพียบในกรงปารีนั่งดอดเล่นเนี่ยตัวนโยบายนักการเมืองสังคมได้กำปองจบคุ้มขนมปนธนิกีจากสกรรมประเภทระบบครัวซานเนี่ยจบคุ้มนโยบายอย่างนี้คือทวีล้างจอมไปคุบ30ชั่วน้ำในกิจปรมเปลี่ยนสันติเพียบติดกรงปารีจากไปรัฐที่ในวอชิงตันเนี่ยสไลค์ไฮสนองริกาปอดเมียนีกรมสตรีทั้งไงซอกเชียงมาภายเนี่ยบานนอมขณีเลือกประดาสไลค์เตรียมเตี๋ยในตามมันดอยเพลย์ประมณีวงต้นมกสถานตูดบารังประจำกัมพูชีดำใบไฟรกยุติท้อเอาสกรรมจนนโยบายหนึ่งสกรรมจนสังคมดันกำปองจบคุ้มขนมปนธนีเกียดอยอายุติท้อดำนางสตรีทั้งไงซอกเชียประพ้นมนตรีคณะปะประช่างดัลกำปองจวบปนธนีเกียคือลูกชายพรมจันทาทลายปราบประชุอาซีเซไรคร้อยดักหยาดถาลูกชายบานจุ่มเรียปราบมนตรีสถานตุ๊ดอัมพีโกลบมนองในหยาดดอยสนาสมอัยประเทศประเชียตะปไตมวยนี้จุ่มร้อยรถฮาพิบาลกัมพูชีอันวอร์ไอบานเป็นหลิงในสมาร์ตไดเกตพรมเปลี่ยนสันติเพียบติกรองปารีดอยซับซาจีดกรุบสถิมนุนั่งประเชียตะปไตเซไรไปหุปะพร้อมแต่งดักเลยเนี่ยตู้นโยบายได้กำปองจับพ้นตะเนกีลูกชายเป็นเจ้าทามันตรัยสถานตูดบารังบานสันยาธาหนึ่งปีนัดเมืองหยาดระบบปุลุกชายให้ดักจูนเตถนาเลิศบรรตติดในรัฐบาลกัมพูชาเราได้กรุบอันในวัดได้อย่างได้คาดสมาร์ตได้เกิดปรมเปลี่ยนสันติเพียบติกรองปารีนั่งเอาแบบเป็นบานเป็นเล่นต่างสร้างเหมือนเทอร์ได้ฮังกาโดยอย่าเลิศน้องจังเมียนเกิดปรมเปลี่ยนติกรองปารีภายใบตลาดเถอะจังกอดกำมาเพื่อจะแต่งสร้างให้ขยมอัดซับแก่เต้นจังขยมจังเตอร์โรบรถเต้ได้เจ้าหักตะเล็กไข่แตงอ้อดำใบกอดกอดประจุล้างเวงมาได้เกิดปรมเปลี่ยนติกรองปารีแบบภายใบตลาดนำความในการบุญให้เติร์ดดอแลนแต่เจี๊ยบได้ขยมหลายขยมโกนขยมเอาปกขยมแตงอ้อดำใบไอ้กอดเมียนใส่เพียบล้างเวงโดยเลือกมุนมุนได้การต่อว่าโดยสันติวิธีระบบกรมสตรีทั้งไงสกนี้บานร้องการเยยีหนึ่งรมข้านปีกรมสันติสกนึ่งอัญญาทอริธนีพนมปิงได้เมียนจำนวนชราเหลือหลบกนสไลสกรรมจนปะประช่างขาดกันดาลเนสไลลำซานกึกกัญญาพานศาสตร์ไอดังท้ากรมสันติสกขันโดนปิงหนึ่งสมัติกัจเลียเปียไอสันท่านหนึ่งสิเวลจุดมรอยเนี่ยบานตามคลอมเมื่อกรมสตรีดักยัดในทั้งไงนี้กัญญาบัญเจท่ากรมสันติศกบันพระอำเภอหงษาหรือกรมสตรีทั้งไงศกโดยรุ่นจรันจระบัดก้อจวนกบาลหนึ่งรับโอหยกปัดได้จิจรันเพียงบันดาลอ้อยสตรีใบเนี่ยรองระบุทงุนหนึ่งมุ้ยจำนวนเตี้ยรองระบุสราลคลาใบมอดหามุกกบาลกันจังก้อหนึ่งล่างสนามจ้อมเลือดไหลเชื่องจีดามเลือดปีนี้กรมสันติศกบันพระปีสมใดกุมเรียมกุมหายหนึ่งแม่เงี้ยเลือกรมสตรีผ่องได้กัญญาจับตกอำเภอหงษาปีสำนักสันติศกนี้ท่าชี้อำเภอโคคือหนึ่งรมลบบ่มเปี้ยนเลือสตรีตุนซอยได้กรอนใต้อนวัตสถิระบกล้วนดอยสันเตวิธีก็ทำให้สรุปเสพุยงไม่ชี้สตรีได้เจืองโตโตสโกมสโกมขมิ้นกำลังไงขอนันทาเตยชี้สันเตวิธีสกัดเพื่อหงษาเลือกพวกยงบ่มเปี้ยนแตงสุดนู่บ่มเปี้ยนแตงติดหนีพวกกอดสตาเชียพร้อมยงเคาะเจ็ดอย่างพวกกอดคลังบ่มพอดนั่งเคาะเจ็ดถนัดดักน้อมกอดเพื่อตังเวอร์นี่กอดอดมินสลังไปเจียจนคนไอ้อดมินเอาไอ้สกเรศไปเจียจนคนไอ้ฉันกอดคอมเผอเปียทางช่วยไปเจียจนชอบเผอเปียนังชอบเผอบอกเจ้าไอ้พวกไปเจียจนหัวไอ้มันตกคลังอะบองมันตกคลังโดยไม่ยอมมาจับกอดแต่งยศทว่ากอดเขาไอ้แนะนำเปียแกะสนองก้านกบาลเชิดลูกชายกุมขืนปะได้ใส่มันชลายบำเพลือเรื่องนิเต
វិទ្យុអាស៊ីសេរីក៏មិនអាចតាក់ទងណែនាំពាក្យអគ្គស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសិហាដើម្បីបកស្រាយជុំវិញរឿងនេះបានដែរនៅថ្ងៃទី22តុលាប៉ុន្តែកន្លងមកលោកសានសុកសិហាតែងតែលើកឡើងដដែលថាក្រុមស្ត្រីដែលចាញ់ដាក់ញាត់និងតវ៉ាទាំងនេះមិនបានសុំច្បាប់ពីអាជ្ញាធររាជធានីភ្នំពេញទើបអាជ្ញាធរបំបែកដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈបន្ទាប់ពីដាក់ញាត់នៅស្ថានទូតបារាំងក្រុមស្ត្រីថ្ងៃសុកបានបន្តដាក់ញាត់នៅស្ថានទូតប្រទេសឥណ្ឌូនេស៊ីប៉ុន្តែពួកគាត់ត្រូវខកខានទៅវិញដោយស្ថានទូតប្រទេសនេះជាប់រវល់រៀបចំពិធីសាសនាទោះយ៉ាងណាក្រុមស្ត្រីថ្ងៃសុកអះអាងថានឹងយកញាត់ទៅដាក់ជូនស្ថានទូតប្រទេសឥណ្ឌូនេស៊ីម្ដងទៀតដើម្បីជំរុញឲ្យបណ្ដាប្រទេសអាស៊ានយកចិត្តទុកដាក់លើស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាបារតថាភិបាលមានឆន្ទៈពិតប្រាកដគោរពស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងរដ្ឋធម្មនុញ្ញរដ្ឋាភិបាលគួរពិចារណាទម្លាក់ចោលការចោទប្រកាន់ទៅលើសកម្មជននយោបាយនិងសកម្មជនសិទ្ធិមនុស្សដើម្បីផ្សះផ្សាជាតិនិងបង្រួបបង្រួមជាតិឡើងវិញជាមួយគ្នានេះលោកបញ្ជាក់ថាសង្គមស៊ីវិលព្រួយបារម្ភចំពោះក្រុមស្ត្រីថ្ងៃសុកដែលតែងតែរងនឹងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរជាបន្តបន្ទាប់លោកនេះសុខាចាត់ទុកថាការបង្ក្រាបនិងការគំរាមកំហែងលើស្ត្រីថ្ងៃសុកដែលចេញទៅដាក់ញត្តិដោយសន្តិវិធីនេះជាការរំលោភបំពានច្បាប់និងសិទ្ធិមនុស្សធ្ងន់ធ្ងរដែលផ្ទុយពីស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរដ្ឋាភិបាលគួរតែពិចារណានៅក្នុងការទម្លាក់ចោលរាល់ការចោទប្រកាន់ពិសេសគឺទៅលើក្រមនយោបាយក៏ដូចជាក្រមអង្គការសិទ្ធិមនុស្សសកម្មជនសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានសកម្មជនព្រំដែននៃហូហែពិសេសគឺអ្នកដែលជាប់ដោយសារតែបញ្ហាមនសិការទាំងអស់ហ្នឹងដើម្បីឈានទៅបង្ហាញអំពីឆន្ទៈនៅក្នុងការគោរពទៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងគឺគោលការណ៍ផ្សះផ្សាជាតិគោលការណ៍បង្រួបបង្រួមជាតិមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលអប់រំអាជ្ញាធរទាំងនោះពីការអនុវត្តទូនីតិរបស់ខ្លួនដោយផ្អែកលើក្រមសីលធម៌និងច្បាប់ដើម្បីជៀសវាងការប្រើប្រាស់អំពើហិង្សាលើស្ត្រីនិងអ្នកប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិកន្លងទៅក្រមស្ត្រីថ្ងៃសុក្របានដាក់ញត្តិនៅស្ថានទូតប្រទេសប្រជាធិបតេយ្យធំៗមួយចំនួនរួចហើយដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុនអូស្ត្រាលីព្រមទាំងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាជាដើមទោះជាត្រូវប្រឈមទៅនឹងការយាយីនិងអំពើហិង្សាពីសំណាក់អាជ្ញាធរនិងក្រុមសន្តិសុខយ៉ាងណាក្តីក្រុមស្ត្រីបញ្ជាក់ថាពួកគាត់មិនរាថយនោះទេក្នុងការធ្វើសកម្មភាពជួយរកយុត្តិធម៌ដល់ក្រុមគ្រួសារអ្នកកំពុងជាប់ឃុំពួកគាត់នៅតែស្នើយ៉ាងទទូចដល់អាជ្ញាធរឲ្យទម្លាក់ចោលនូវបទចោទប្រកាន់និងដោះលែងសាច់ញាតិពួកគេឡើងវិញចានីងខ្ញុំខែសុណងវិទ្យុអេស៊ីស៊ីរ៉ៃរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃផ្សាយចេញពីរដ្ឋធានី Washington ចាពាក់ព័ន្ធនឹងខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដែរក្រុមអ្នកសារព័ត៌មានមានវិជាជីវៈមួយចំនួនក៏បានជំរុញអ្នកសារព័ត៌មានដទៃទៀតរួមទាំងសង្គមស៊ីវិលនិងប្រជាពលរដ្ឋគួរតែប្រើប្រាស់ទូនីតិរបស់ខ្លួនចូលរួមដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីចំណុចខ្វះខាតរបស់រដ្ឋាភិបាលដើម្បីឲ្យមានការកែលម្អឡើងវិញចាសសេចក្តីរាយការណ៍ពុស្ដាមពីរឿងនេះលោកណានៀងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាយកជាទីមេត្រីអង្គការសង្គមស៊ីវិលអ្នកវិភាគនិងអ្នកនយោបាយជំរុញរដ្ឋាភិបាលស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សស្របតាមខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាពួកគេលើកឡើងបែបនេះនៅក្នុងវេទិកាកិច្ចពិភាក្សាទុកមូលស្ដីពីខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលបានរៀបចំឡើងដោយបណ្ឌិតសភាកម្ពុជាកាលពីព្រឹកថ្ងៃទី22ខែតុលាម្សិលមិញជាប្រធានាធិបតី Washington លោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះដូចតទៅអ្នកវិភាគមន្ត្រីសង្គមស៊ីវិលនិងអ្នកនយោបាយក្រៅរដ្ឋាភិបាលស្នើឲ្យរដ្ឋាភិបាលអនុវត្តខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញដើម្បីប្រយោជន៍រួមដល់ជាតិជាពិសេសការស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភីបថ្លែងក្នុងកិច្ចពិភាក្សាថាពាក្យសន្តិភាពពុំមែនមានន័យថាទាល់តែអវត្តមាននៃសង្គ្រាមតែម្យ៉ាងប៉ុណ្ណោះទេតែក៏សំដៅលើសុខុមាលភាពរបស់ពលរដ្ឋនិងសេរីភាពបញ្ចេញមតិពេញលេញរបស់ពលរដ្ឋដើម្បីចូលរួមដំណើរការអភិវឌ្ឍសង្គមជាតិដែរ
លោកស្រីបញ្ជាក់ថាសន្តិភាពវិជ្ជមានគឺពលរដ្ឋអាចចូលរួមបានពេញលេញក្នុងសង្គមនិងនយោបាយដោយគ្មានអំពើហិង្សាការគំរាមកំហែងការធ្វើទុកបុកម្នេញនិងការរំលោភបំពានសិទ្ធិខ្លឹមសារមួយសំខាន់មែនទែនដែលបានចងនៅក្នុងកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសបញ្ជាក់អំពីប្រព័ន្ធនយោបាយរបស់ប្រទេសកម្ពុជានឹងគឺប្រកាន់នៅនយោបាយប្រជាធិបតេយ្យសេរីពហុបើយើងឃើញទាំងអស់គ្នានៅក្នុងរដ្ឋធម្មនុញ្ញនឹងគឺបានចែងនៅខ្លឹមសារជាច្រើនហើយរដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរីឯអ្នកវិភាគនយោបាយនិងសង្គមបណ្ឌិតមាសនេះមើលឃើញថាទោះបីជាមានភាពចម្រូងចម្រាសដោយការមើលឃើញពីជ្រុងផ្សេងគ្នាអំពីខ្លឹមសារនៃកិច្ចព្រមព្រៀងនេះថាស្លាប់ឬក៏រស់យ៉ាងណាក្តីក៏ធាតុពិតស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅមានឥទ្ធិពលក្នុងដំណើរការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាលោកបញ្ជាក់ថារដ្ឋាភិបាលដែលឡើងកាន់អំណាចក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវធានាពីការឯកភាពជាតិប៉ុន្តែកម្ពុជានៅតែប្រឈមវិបត្តិនយោបាយផ្ទៃក្នុងហើយរហូតមកដល់ពេលនេះមានតែគណៈបកប្រជាជនកម្ពុជាតែមួយប៉ុណ្ណោះកំពុងបន្តអនុវត្តគេដំណើរនៃកិច្ចព្រមព្រៀងនេះថាយើងកំពុងតែប្រឈមនៅវិបត្តិនយោបាយផ្ទៃក្នុងខ្ញុំមិនធ្វើការរិះគន់ទៅដល់រដ្ឋាភិបាលដែលបានថ្លែងថាយើងមិនមានវិបត្តិនយោបាយអីទេប៉ុន្តែនេះវាជាសិទ្ធិរបស់គាត់ក៏ប៉ុន្តែនៅពេលទន្ទឹមគ្នានឹងក៏យើងឃើញមានពាក្យថាក្បត់ជាតិពាក្យថាឧទាមនឹងថានៅឃើញចេញផ្សាយដូច្នេះនៅក្នុងប្រទេសមួយដែលនៅមានពាក្យថាឧទាមឬក៏ក្បត់ជាតិនឹងគឺវាជាសញ្ញាកោមួយបង្ហាញថាយើងមិនទាន់មានឯកភាពជាតិនឹងគ្រប់គ្រាន់នៅឡើយទេរដ្ឋស្ថាបនិកគណៈបកកាយទម្រង់កម្ពុជាលោកអ៊ូចាន់រ័ត្នដែលចូលរួមក្នុងកិច្ចពិភាក្សានេះដែរបានស្នើឲ្យរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធថាគួររកមធ្យោបាយធ្វើយ៉ាងណាអនុវត្តកិច្ចព្រមព្រៀងនេះបន្តទៀតដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិជាពិសេសការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យទោះជាយ៉ាងណាក្តីប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចដែលមានឋានៈស្មើរដ្ឋមន្ត្រីនោះលោកបានបកស្រាយផ្ទុយពីវាគ្មិនដីលោកថាកិច្ចព្រមព្រៀងនេះអសុពលភាពហើយព្រោះត្រូវបានដាក់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993អស់ហើយអីទៅជេរថាចង់ចំណេញនយោបាយចំណេញអីតាមពិតកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគ្រាន់តែជាប្រវត្តិសាស្ត្រទេវាលែងមានសុពលភាពរួចទៅហើយចង់បីលោកសីចក់សភាពថាមានឬក៏មនុស្សមាននេះមានអានោះជាគំនិតរបស់អ្នកវិភាគប៉ុន្តែផ្លូវច្បាប់អានឡើងវិញអញ្ចឹងខ្ញុំបានចែកហើយអានឡើងវិញទីទៀតយើងតាមដានអ្នកអរគុណការបកស្រាយរបស់លោកសុកទូចបែបនេះគឺដូចគ្នានឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលកន្លងទៅនោះដែរប៉ុន្តែអ្នកខ្លាំមើលនយោបាយមើលឃើញថាភាពចម្រុងចម្រាសនៃការអនុវត្តកិច្ចព្រមព្រៀងនេះដោយសារលោកហ៊ុនសែននៅជំពាក់ជំពិនកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋព្រំដែនសមុទ្រតាំងពីឆ្នាំ1979ដល់ឆ្នាំ1998ជាមួយភាគីវៀតណាមដែលធ្វើឲ្យកម្ពុជាខាត់បងទឹកដីតាមបណ្ដោយព្រំដែននិងបាត់បង់កោះត្រល់ជាដើមជុំវិញរឿងនេះប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចថ្លែងក្នុងវេទិកាថាក្នុងប្រទេសមួយមិនអាចមានច្បាប់ពីរទេហើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានដាក់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993អស់ហើយលោកថារឿងនេះពុំមែនលោកចេះតែបកស្រាយទេគឺច្បាប់ជាអ្នកនិយាយខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមាត្រា15ចំណុចកចែងថាកម្ពុជាត្រូវធានាការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋរួមទាំងការគ្រប់គ្រងពលរដ្ឋកម្ពុជាធ្វើសកម្មភាពការពារសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានដើម្បីធានាថានយោបាយនិងអំពើប្រព្រឹត្តក្នុងអតីតកាលមិនត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់មកវិញជាដាច់ខាតរីឯឯកសារទី2ស្ដីពីពលរណភាពទឹកដីនិងអធិបតេយ្យភាពជាតិត្រង់មេត្រា1ចំណុចខចែងថាសន្ធិសញ្ញាទាំងឡាយប៉ះពាល់ពលរណភាពទឹកដីកម្ពុជាត្រូវលុបចោលឬអសុពលភាពនាពេលនោះប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតដែលកំពុងរស់នៅប្រទេសន័រវេសយល់ថាប្រសិនបើរដ្ឋាភិបាលមានឆន្ទៈអនុវត្តកិច្ចព្រមព្រៀងនេះត្រូវលុបចោលឯកសារទាំងឡាយណាផ្ទុយខ្លឹមសារកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាលោកបញ្ជាក់ថាលោកហ៊ុនសែនបានធ្វើបច្ចុប្បន្នភាពឲ្យសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985រស់ឡើងវិញធ្វើឲ្យប៉ះពាល់ប្រយោជន៍ជាតិយ៉ាងធំសម្បើមរឿងព្រំដែននិងពលរណភាពទឹកដីហើយយើងចាំបាច់ធ្វើបច្ចុប្បន្នភាពឯកសារខុសច្បាប់នឹងឡើងវិញទៅចរចាជាមួយយួនធ្វើឲ្យគាត់ខាត់បងបូរណភាពទឹកដីខាត់បងបញ្ហាកោះត្រល់ក៏ជាកោមកោះកញ្ចក់ស្អីហ៊ុនសែនក៏ទៅសេក្នុងកិច្ចព្រមព្រៀងព្រំដែនទឹកឆ្នាំ82ហ្នឹងទៅសេទៅក៏ទទួលស្គាល់ក្នុងបុព្វកថាក៏ទទួលស្គាល់ថាកោះត្រល់ជាកោមកោះកញ្ចក់ស្អីនោះជារបស់វៀតណាមយូរហើយតាំងពីសម័យបារាំងអីណាហើយយើងក្នុងវត្តថាវាអត់មានបារាំងណាសូម្បីតែប្រេវិញក៏តែបានសញ្ញេនិយាយថាកោះត្រល់ហ្នឹងជារបស់យួនដែរ
អ្នកជំនាញជាតិនិងអន្តរជាតិយល់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានតម្លៃជាអមតៈហើយប្រៀបបាននឹងអាវក្រោះការពារប្រជាជាតិខ្មែរពីការឈ្លានពានរបស់បរទេសនិងជាមាគ៌ាឆ្ពោះទៅរកការបង្រួបបង្រួមជាតិសហគមន៍ជាតិនិងអន្តរជាតិនៅតែទាមទារឲ្យរបបលោកហ៊ុនសែនអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងនេះដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិទាំងមូលខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកណានីជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចាសលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានី Washington ចាសអ្នកសារព័ត៌មានដែលមានអាជីពនៅកម្ពុជាបង្ហាញក្តីបារម្ភអំពីបញ្ហាប្រឈមនានាទាក់ទងនឹងសុវត្ថិភាពនៅពេលដែលពួកគេចុះទៅយកព័ត៌មានដល់ទីកន្លែងដែលមានភាពចម្រូងចម្រាសខណៈដែលការរឹតបន្តឹងការយាយីនិងការចាប់ខ្លួនអ្នកសារព័ត៌មានពីអាជ្ញាធរនៅតែបន្តកើតមានតើពួកគេមានទំនុំពរអ្វីខ្លះដល់រដ្ឋាភិបាលចាសសេចក្តីលិខិតផ្សព្វផ្សាយពីរឿងនេះលោកនាងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណលោកនាយកជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសចូលរួមកិច្ចប្រជុំពេញអង្គរដ្ឋសភានៅថ្ងៃច័ន្ទទី25ខែតុលាសប្តាហ៍ក្រោយនេះដើម្បីពិនិត្យនិងអនុម័តលើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមពាក់ព័ន្ធនឹងការកំណត់ឲ្យមានសញ្ជាតិខ្មែរតែមួយសម្រាប់តំណែងថ្នាក់ដឹកនាំកម្ពុជាជាលោកហ៊ុនសែនប្រកាសបែបនេះក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីព្រឹកម្សិលមិញនៅថ្ងៃទី25ខែតុលារដ្ឋាភិបាលនឹងលើកយករបៀបវារៈទៅពិភាក្សាក្នុងនោះគឺការអនុម័តលើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមពាក់ព័ន្ធនឹងការកំណត់ឲ្យមានសញ្ជាតិខ្មែរតែមួយសម្រាប់តំណែងនាយករដ្ឋមន្ត្រីប្រធានរដ្ឋាភិបាលប្រធានព្រឹទ្ធសភានិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញដោយផ្ដល់សេចក្តីទុកចិត្តលើការតែងតាំងនិងសេចក្តីព្រៀងច្បាប់ផ្សេងទៀតចាគម្រោងរដ្ឋសភានេះធ្វើឡើងក្រោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកែប្រែរដ្ឋធម្មនុញ្ញយ៉ាងតក់ក្រហល់ហើយស្ថាប័នជាច្រើនទាំងរដ្ឋនិងឯកជនក៏បានចេញញត្តិបន្តសម្លេងតាមគ្នាព្រមព្រៀងទាំងសេចក្តីព្រៀងច្បាប់នេះមិនទាន់បានឆ្លងកាត់ការសិក្សាឲ្យបានគ្រប់ជ្រុងជ្រោយនៅឡើយចាត់ដំណើរការកែប្រែលើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនេះត្រូវបានមជ្ឈដ្ឋានទូតទៅនឹងអ្នកតាមដានស្ថានភាពសង្គមរីគុណនិងមិនគ្រប់គ្រងនោះឡើយពួកគេអះអាងថាសញ្ជាតិមួយឬក៏ពីរមិនមែនជាកត្តាកំណត់ភាពស្មោះត្រង់នឹងកិច្ចការពារផលប្រយោជន៍ជាតិឬក៏ជៀសផុតពីការជ្រៀតជ្រែកពីសំណាក់បរទេសនោះឡើយប៉ុន្តែវាអាស្រ័យទៅលើមេដឹកនាំខ្លួនឯងចាពួកគេលើកឡើងថាស្មារតីនៃច្បាប់គឺជាសេចក្តីសម្ដែងឆន្ទៈរបស់ប្រជាជាតិទាំងមូលហើយច្បាប់ដែលល្អនោះគឺនឹងមានផលប្រយោជន៍ចំពោះជាតិនិងប្រជាពលរដ្ឋมันអាចកើតចេញពីការខឹងទោសៈនៃអ្នកធ្វើច្បាប់នោះឡើយដូច្នេះការបង្កើតច្បាប់ដែលចេញពីកំហឹងរបស់លោកហ៊ុនសែនពេលនេះគ្រាន់តែជាការបង្ហាញថាលោកហ៊ុនសែនគឺជាមេដឹកនាំផ្ដាច់ការដែលមានអំណាចប្រមូលផ្ដុំហើយអាចធ្វើអ្វីបានតាមចិត្តរបស់ខ្លួនចាំលោកនាយកជាទីមេត្រីដោយឡែកតកតងនឹងថាបកាជាតិឆ្នាំ2022វិញគណៈរដ្ឋមន្ត្រីនៃរបបក្រុងភ្នំពេញបានអនុម័តសេចក្តីព្រៀងច្បាប់ថាបកាជាតិនេះរួចរាល់ហើយក្នុងកិច្ចប្រជុំពេញអង្គកាលពីថ្ងៃសុក្រម្សិលមិញថាបកាជាតិដែលគ្រោងចំណាយសម្រាប់ឆ្នាំថ្មីនេះគឺការឡើងជាងឆ្នាំមុនប្រមាណជា1000លានដុល្លារអាមេរិកជាមន្ត្រីអង្គការសង្គមស៊ីវិលស្វាគមន៍ការតម្លើងកញ្ចប់ថវិកាជាតិនេះក៏បន្តអំពាវនាវដល់រដ្ឋាភិបាលឲ្យប្រើប្រាស់ថវិកាទាំងនោះឲ្យចំទិសដៅនិងមានប្រសិទ្ធភាព
ចាលោកយុនសមៀនរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington រដ្ឋាភិបាលលោកហ៊ុនសែនគ្រោងចំណាយថវិកាជាតិសរុបប្រមាណ 8,500 លានដុល្លារសម្រាប់ឆ្នាំ2022ខាងមុខគម្រោងចំណាយនេះកើនឡើងប្រមាណ 8.4% ធៀបនឹងឆ្នាំ2021ដែលមានប្រមាណ 7,500 លានដុល្លារតកតងទៅនឹងចំណូលវិញរដ្ឋាភិបាលគ្រោងប្រមូលចំណូលឲ្យបានជាង 6,300 លានដុល្លារកើនឡើង 20% ធៀបនឹងឆ្នាំ2021ដែលមាន 75,000 លានដុល្លារនេះបើយោងតាមសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2022ឬសេចក្តីព្រាងច្បាប់ថវិកាជាតិឆ្នាំ2022ដែលត្រូវបានផ្សព្វផ្សាយដោយអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលនៅថ្ងៃទី22តុលានេះថវិកាឆ្នាំ2022នេះត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនចាត់ទុកថាជាថវិកាសម្រាប់ការបន្តប្រយុទ្ធប្រឆាំងនិងការកសាងសមត្ថភាពរស់នៅជាមួយជំងឺ COVID-19 តាមគន្លងថ្មីដើម្បីរក្សាលំនឹងសង្គមសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ពលរដ្ឋព្រមទាំងការតម្រង់ធនធានឆ្ពោះទៅស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចឡើងវិញនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកពេជ្រពិសីវាយតម្លៃថាទំហំថវិកានេះអាចប្រើប្រាស់បានក្នុងការស្ដារស្ថានភាពសេដ្ឋកិច្ចនិងសង្គមព្រមទាំងជីវភាពពលរដ្ឋដែលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 លោកបញ្ជាក់ថាអ្វីដែលសំខាន់បំផុតនោះគឺរដ្ឋាភិបាលត្រូវធានាថាថវិកាជាតិនេះត្រូវបានប្រើប្រាស់ឲ្យចំទិសដៅមានប្រសិទ្ធភាពនិងជៀសផុតអំពីអំពើពុករលួយខាងការនឹងខ្ញុំគិតថាមិនជាទុយតាទេសម្រាប់កម្ពុជាហើយអ្វីដែលយើងទៅប្រជិតគឺការប្រើប្រាស់លុយឲ្យមានតម្លាភាពសុចរិតភាពហើយនឹងកុំឲ្យមានការបាត់បង់តាមរយៈភាពមិនប្រក្រតីផ្សេងៗហើយនឹងពើពុយខ្ញុំគិតថាប្រហែលជាយើងអាច recover ក្នុងឆ្នាំ2022ហើយឆ្នាំ2023ប្រហែលយើងអាចមានលទ្ធភាពពង្រីកការកើនឡើងសេដ្ឋកិច្ចហ្នឹងខ្លាំងជាងក្រោយពី COVID-19 ហ្នឹងបាទជាមួយគ្នានេះលោកពេជ្រពិសីអំពាវនាវដល់រដ្ឋាភិបាលឲ្យផ្ដល់ព័ត៌មានលម្អិតនិងគ្រប់ជ្រុងជ្រោយតកតងនឹងថវិកាជាតិនេះដើម្បីឲ្យភាគីពាក់ព័ន្ធនិងសាធារណជនអាចស្វែងយល់បានស៊ីជម្រៅថែមទៀតអំពីទិសដៅវិសាលភាពនិងផលប៉ះពាល់ជាវិជ្ជមានដល់សង្គមនិងសេដ្ឋកិច្ចរបស់កម្ពុជាថវិកាជាតិដែលរដ្ឋាភិបាលគ្រោងចំណាយសម្រាប់ឆ្នាំ2022លើសពីចំនួនដែលគ្រោងទុកជាង 2,000 លានដុល្លាររដ្ឋាភិបាលគ្រោងខ្ចីប្រាក់បន្ថែមទៀតពីដៃគូអភិវឌ្ឍក្នុងកម្រិត 1,600 លាន SDR ដែលស្មើនឹងជាង 2,000 លានដុល្លារព្រមទាំងបោះពុំផ្សាយលក់មូលបត្ររដ្ឋជាលើកដំបូងចំនួន300លានដុល្លារក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអះអាងថាការបោះពុំផ្សាយលក់មូលបត្ររដ្ឋនិងការខ្ចីប្រាក់ក្នុងទំហំប៉ុណ្ណេះនឹងមិនបង្កើតជាបន្ទុកបំណុលវាន់កនោះទេពីព្រោះស្ថានភាពបំណុលសាធារណៈរបស់កម្ពុជានៅតែត្រូវបានគេវាយតម្លៃថាមានចេរភាពនិងហានិភ័យកម្រិតទាបទោះបីជាយ៉ាងណាលោកពេជ្រពិសីយល់ថារដ្ឋាភិបាលគួរតែពន្យល់ចំណុចនេះឲ្យបានច្បាស់លាស់ពីព្រោះការខ្ចីបំណុលបរទេសជាបន្តបន្ទាប់នេះអាចធ្វើឲ្យពលរដ្ឋមានក្តីព្រួយបារម្ភការខ្ចីថវិកាពីបរទេសពីត្រីភាគីក្តីជាពហុភាគីក្តីពីសម័យប្រទេសមួយមួយក្តីនឹងពលរដ្ឋគាត់ច្រើនតែមានការបារម្ភហើយបើសិនជាយើងអាចពន្យល់គាត់ថែមគឺជារឿងល្អព្រោះតាមពិតការខ្ចីថវិកាសម្រាប់ការអភិវឌ្ឍជាតិវាមិនមែនជារឿងមិនល្អទេបើសិនជាយើងប្រើប្រាស់ថវិកាហ្នឹងឲ្យត្រឹមត្រូវបាទគិតត្រឹមដើមឆ្នាំ2021កម្ពុជាមានបំណុលសាធារណៈក្រៅប្រទេសជាង 9,000 លានដុល្លារក្នុងនោះជិតពាក់កណ្ដាលជាបំណុលរបស់ប្រទេសចិនខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកអ្នកនាងជាទីមេត្រីនៅឯខេត្តបរសៃហនុអនុវិញរដ្ឋបាលខេត្តនេះប្រកាសបិទបញ្ចប់ការយកទីតាំងកាស៊ីណូអនឡាញ The Century ជាមណ្ឌលចតាឡេស័កនិងកន្លែងព្យាបាលអ្នកជំងឺ COVID-19 រួមទាំងផ្អាកអាជីវកម្មកាស៊ីណូនេះជាបណ្ដោះអាសន្នជាសេចក្តីសម្រេចរបស់រដ្ឋបាលខេត្តបរសៃហនុកាលពីយប់ថ្ងៃទី22ខែតុលាឲ្យដឹងថាអាជ្ញាធរសម្រេចបិទបណ្ដាសិនទីតាំងកាស៊ីណូ The Century របស់ចិននេះដែលស្ថិតនៅភូមិ5សង្កាត់លេខ4ក្រុងបរសៃហនុដែលធ្លាប់ជាមណ្ឌលចតាឡេស័កជាកន្លែងព្យាបាលជំងឺ COVID-19 និងជាកន្លែងធ្វើចតាឡេស័កបន្តចំពោះអ្នកដែលបានជាសះស្បើយនេះដើម្បីសមត្ថកិច្ចស្រាវជ្រាវនិងបន្តនីតិវិធីជាកម្មករធ្លាប់បានឲ្យដឹងថាបុគ្គលិកជាង400នាក់ឆ្លងជំងឺ COVID-19 ក៏ប៉ុន្តែថៅកែមិនបានយកចិត្តទុកដាក់និងមិនបានផ្ដល់ការព្យាបាលជំងឺនាំឲ្យមានបុគ្គលិកម្នាក់ស្លាប់ហើយលួងលោមឲ្យពួកគេធ្វើការទាំងឈឺចាបុគ្គលិកដែលបានស្លាប់នេះក្រុមគ្រួសារបានអះអាងថានាងបានកើតជំងឺ COVID-19
បច្ចុប្បន្នក្រុមគូសាបានទាមទារឲ្យខាងក្រុមហ៊ុនសងជំងឺចិត្តចំពោះការស្លាប់របស់បុគ្គលិកម្នាក់នេះជុំវិញរឿងរ៉ាវនេះមន្ត្រីសហជីពអៃក្រិចសង្ស័យថាបនលបែងស៊ីសងអនឡាញរបស់ចិននេះមានចេតនាចង់ដោះដៃពីការទទួលខុសត្រូវរបស់ខ្លួនចំពោះបុគ្គលិកដែលបានឆ្លងជំងឺ COVID-19 និងបានស្លាប់នៅកន្លែងធ្វើការទើបតម្រូវឲ្យបុគ្គលិកដាក់ពាក្យលាឈប់ពីការងារដោយសន្យាថាមិនតវ៉ាឬក៏បង្កបញ្ហាអ្វីដល់ក្រុមហ៊ុននេះឡើយខណៈដែលបនលបែងស៊ីសងអនឡាញត្រូវបានរដ្ឋាភិបាលប្រកាសបិទមិនឲ្យដំណើរការតាំងពីឆ្នាំ2019ចាន់លោកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/ofa ខ្មែរចាអាស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អាស៊ីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចាសលោកអ្នកនាងជាទីមេត្រីក្រុមអ្នកសារព័ត៌មានមានវិជ្ជាជីវៈមួយចំនួនលើកឡើងថាត្រីភិបបញ្ចេញមតិនិងស្រីភិបសារព័ត៌មានបានចែងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកំពុងរងការរំខានយាយីពីរដ្ឋាភិបាលឯកបកអ្នកសារព័ត៌មានទាំងនោះជំរុញឲ្យអ្នកសារព័ត៌មានដទៃទៀតរួមទាំងសង្គមស៊ីវិលនិងប្រជាពលរដ្ឋគួរតែប្រើប្រាស់ទូនីតិរបស់ខ្លួនចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីចំណុចខ្វះខាតរបស់រដ្ឋាភិបាលដើម្បីឲ្យមានការកែលម្អឡើងវិញជាប្រធានទីក្រុង Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ពុស្ដាដាច់ដោយឡែកមួយទៀតជុំវិញបញ្ហានេះដូចតទៅរយៈពេលជាង4ឆ្នាំចុងក្រោយនេះសេរីភាពសារព័ត៌មានដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកាលពី30ឆ្នាំមុននោះកំពុងរងការបង្ក្រាបយ៉ាងខ្លាំងបន្ទាប់ពីរបបលោកហ៊ុនសែនកំពុងបោះពួយយ៉ាងលឿនទៅរករបបផ្ដាច់ការតាមរយៈការក្រសោបយកអំណាចទាំងស្រុងមកក្តាប់តែម្នាក់ឯងទោះជាបែបនេះក្តីក្រុមអ្នកសារព័ត៌មានវិជាជីវៈនៅតែផ្ដាល់តម្លៃដល់កិច្ចព្រមព្រៀងមួយនេះហើយនាំគ្នាផលិតអត្ថបទព័ត៌មានផ្សេងៗពីគ្នាដើម្បីឲ្យប្រជាពលរដ្ឋបានយល់ដឹងនិងជំរុញឲ្យរដ្ឋាភិបាលងាកមកគោរពនិងអនុវត្តតាមកិច្ចព្រមព្រៀងជាអន្តរជាតិមួយនេះឲ្យបានពេញលេញឡើងវិញអ្នកសារព័ត៌មានជាន់ខ្ពស់នៃវិទ្យុសម្លេងប្រជាធិបតេយ្យ VOD លោកញឹមសុខុនថ្លែងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានសុពលភាពនិងមានខ្លឹមសារល្អប៉ុន្តែលោកសោកស្ដាយដែល30ឆ្នាំមកនេះក្រុមអ្នកកាន់អំណាចមិនបានអនុវត្តឲ្យបានត្រឹមត្រូវនិងពេញលេញនោះទេលោកបន្តថាសម្បីតែសេរីភាពរបស់អ្នកសារព័ត៌មានដែលមានធានាការពារជាពិសេសនៅក្នុងច្បាប់ស្ដីពីរបបសារព័ត៌មាននិងមានកំណត់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្តីក៏អ្នកសារព័ត៌មាននៅតែរងការគំរាមកំហែងការធ្វើទុកបុកម្នេញការចាប់ខ្លួននិងការចោទប្រកាន់ដោយមិនសមទំនងពីសំណាក់អាជ្ញាធរនិងតុលាការដដែលតាំងពីប្រទេសយើងបាត់នៅអាប្រព័ន្ធពហុបកមានតែឯកបកនឹងឃើញថាសេរីភាពនឹងវាស្ថិតនៅក្នុងអារង្វង់មួយដែលគេគូសឲ្យយើងដើរណាទី2ធ្វើម៉េចដើម្បីឲ្យរដ្ឋាភិបាលគាត់ងាកមកលើកកម្ពស់នឹងឡើងវិញទូនទីអ្នកកសែតមានតែយើងនៅតែបន្តទៅមុខអ្វីដែលយើងគិតថាជាបេសកកម្មត្រូវដើម្បីជួយសង្គមដើម្បីតម្លាភាពសង្គមដើម្បីយុត្តិធម៌សង្គមយើងត្រូវតែទៅហើយយើងជួយស្រែកគ្នាទៅស្រែកកាន់តែច្រើនស្រែកកាន់តែលឺរដ្ឋាភិបាលក៏គាត់យកចិត្តទុកដាក់ដែរហើយបើយើងអត់នាំនេះស្រែកហើយយើងគ្រប់គ្នាយើងនាំនេះខ្លាចយើងគ្រប់គ្នាយើងនាំគ្នាកត់ទឹកពីប្រយោជន៍ផ្ទាល់ខ្លួនអាពេលនោះវាអត់អាចជោគជ័យអីបានទេលោកញឹមសុខនបន្តថាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះស្ថាប័នរបស់លោកនឹងមានវេទិកាពិភាក្សាដេញដោលអំពីចំណុចល្អនិងចំណុចខ្វះខាតនៃការអនុវត្តតាមកិច្ចព្រមព្រៀងជាអន្តរជាតិនេះចំណែកខ្លួនលោកផ្ទាល់វិញលោកនឹងសរសេរអត្ថបទព័ត៌មានមួយអំពីការបរាជ័យរបស់រដ្ឋាភិបាលក្នុងការបង្កើតប្រព័ន្ធតុលាការឯករាជ្យក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងមានចំណុចមួយគឺជំរុញឲ្យរដ្ឋាភិបាលធ្វើធានាពីប្រព័ន្ធយុត្តិធម៌នឹងឯករាជ្យហើយយើងមើលបច្ចុប្បន្នរដ្ឋាភិបាលយើងអត់ទាន់ធ្វើបានទេកន្លែងហ្នឹងតែរងការរិះគន់ថាចាប់ចងមនុស្សមកសេរីចាប់ចងមនុស្សសេចិត្តតាមអត្តពលនយោបាយអីលក្ខណៈដែលមានការរិះគន់ពីអង្គការសហជីវជាតិហ្នឹងអានិមុំតែហ្នឹងដែលពូគិតថាវារឿងសំខាន់មួយកណ្ដាល
ประปอนยุติธรรมวยอัดไอกระยิบมีในท่าประปอนไปเชื่อทับไตอยู่อัดดาวตีการประกวดไปเชื่ออย่างนายนักวิเคราะห์ตำราพีบกากรีบจอมนาคาบอชนาวนกวีมันอาจจะไรตรำเตยยุติธรรมบานกาตีมนายยุติธรรมอร่อยสันติวิธีนกวีมันอาจจะรู้អ្នកសាព័ត៌មានមួយរូបទៀតដែលកំពុងធ្វើការនៅគេហទំព័រថ្មីថ្មីលោករំដួលចត្រាលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានតម្លៃលោកជំរុញឲ្យភាគីពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលត្រូវតែគោរពនិងអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញបើពុំនោះទេប្រទេសកម្ពុជានឹងកាន់តែវិលទៅរកភាពអាក្រក់ឡើងវិញទាំងសេរីភាពសារព័ត៌មានទាំងសិទ្ធិមនុស្សសេដ្ឋកិច្ចនិងអភិបាលកិច្ចលោកឲ្យដឹងថាក្នុងខួប30ឆ្នាំនេះគេហទំព័រថ្មីៗក៏នឹងចេញផ្សាយអត្ថបទព័ត៌មានអំពីប្រវត្តិនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងព្រឹត្តិការណ៍ផ្សេងៗទៀតដែរដើម្បីឲ្យប្រជាពលរដ្ឋបានដឹងនិងចងចាំយើងជាអ្នកព័ត៌មានដើម្បីជួយឲ្យកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះក៏ដូចជាមានការអនុវត្តឲ្យបានត្រឹមត្រូវនោះគឺយើងគួរតែមានការសិក្សាស្រាវជ្រាវបន្ថែមជុំវិញមេត្រាក៏ដូចជាតាមដានរកការអនុវត្តរបស់ថ្នាក់ដឹកនាំក៏ដូចជាអ្នកនយោបាយតើការបកស្រាយក៏ដូចជាការដឹកនាំនោះមានការអនុវត្តត្រឹមត្រូវអីតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយឬនៅស្រដៀងគ្នានេះប្រធានគ្រប់គ្រងផ្នែកវិទ្យុនៃអង្គការមជ្ឈមណ្ឌលព័ត៌មានស្ត្រីកម្ពុជាអ្នកស្រីហងសំផស្សមានប្រសាសន៍ថាកាលពីដំបូងឡើយប្រទេសកម្ពុជាបានអនុវត្តតាមកិច្ចព្រមព្រៀងបានល្អប្រសើរប៉ុន្តែចុងក្រោយនេះអ្នកស្រីពិនិត្យឃើញថាមានបញ្ហាជាច្រើនបានកើតឡើងដូចជាប្រទេសកម្ពុជាបានវិលទៅរករបបដឹកនាំបែបឯកបកវិញជាមួយនឹងការគាបសង្កត់លើសម្លេងរិះគន់និងសេរីភាពសារព័ត៌មានរយៈពេលចុងក្រោយនេះយើងបានដឹកដាល់គ្រៀតឆ្ងាយពីនឹងដោយសារសេរីភាពព័ត៌មានឬក៏ការចូលរួមរបស់ប្រជាពលរដ្ឋការសម្ដែងមតិការចូលរួមឯផ្សេងផ្សេងនឹងសូម្បីតែរឿងសង្គមឬបរិស្ថានហ្នឹងក៏មានការរឹតបន្តឹងអញ្ចឹងធ្វើឲ្យប៉ះពាល់ខ្លាំងដល់ប្រជាពលរដ្ឋទាំងអស់តែម្ដងព្រោះអ្វីដែលប្រជាពលរដ្ឋធ្វើគឺគាត់ដើម្បីប្រយោជន៍សង្គមយុវជនធ្វើគឺប្រយោជន៍សង្គមប៉ុន្តែបើជាពួកគាត់រងលើការចោទប្រកាន់ឬក៏រងលើការភ័យខ្លាចទៅវិញសម្រាប់ខ្ញុំឃើញថាបើសិនជានៅបន្តអញ្ចឹងទៀតប្រទេសកម្ពុជាទាំងមូលរងផលប៉ះពាល់ហើយពួកយើងចង់បានប្រទេសប្រជាធិបតេយ្យតែសព្វថ្ងៃនេះតែយើងពិតជាមានប្រជាធិបតេយ្យពិតប្រាកដអត់ឬក៏យើងមានតែនៅលើក្រដាសអញ្ចឹងមិនក្នុងនាមជាប្រជាពលរដ្ឋម្នាក់ខ្ញុំចង់ឲ្យយើងអនុវត្តតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសអ្នកស្រីហងសំផស្សបន្ថែមថាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះវិទ្យុស្ត្រីនឹងមានកម្មវិធីផ្សាយផ្ទាល់ពិសេសព្រមទាំងផលិតអត្ថបទព័ត៌មានផ្សេងៗដូចរាល់ឆ្នាំដែរទោះយ៉ាងណាអ្នកស្រីបញ្ជាក់ថាស្ថិតនៅក្នុងស្ថានភាពមិនអំណោយផលបែបនេះអ្នកសារព័ត៌មាននៃវិទ្យុស្ត្រីបានរឹតបន្តឹងខ្លួនឯងដោយមិនហ៊ានសរសេរព័ត៌មានដែលស៊ីជម្រៅនិងប្រធានបទរសើបដូចមុនទេតកតងករណីនេះវិទ្យុអេស៊ីស្រីមិនអាចសុំការឆ្លើយតបអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុផាន់បានទេដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវិញបញ្ហានេះអ្នករាយការណ៍ព័ត៌មានឲ្យវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA លោកសុននរិនលើកឡើងថាសេរីភាពសារព័ត៌មានដែលជាមូលដ្ឋានគ្រឹះមួយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងធ្លាក់ចុះដុនដាបខ្លាំងតាំងពីឆ្នាំ2017មកដែលមិនស្របទៅនឹងអ្វីដែលកំណត់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះទេអ្នកសារព័ត៌មានឯករាជ្យរូបនេះឲ្យដឹងថាឆ្នាំនេះស្ថាប័នរបស់លោកបានធ្វើព័ត៌មានច្រើនទាក់ទងទៅនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះជាខួប30ឆ្នាំផងនិងដោយសារស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកាន់តែធ្លាក់ចុះធ្ងន់ធ្ងរផងព្រោះកាលណាយើងផ្សាយពីកិច្ចព្រមព្រៀងហ្នឹងប្រជាពលរដ្ឋគាត់យល់ថាគាត់មានដូចថាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពនៅក្នុងការប្រមូលផ្ដុំសិទ្ធិសេរីភាពក្នុងការអានព័ត៌មានទទួលព័ត៌មានក្នុងការនិយាយជាមួយសារព័ត៌មានអីចឹងទៅអញ្ចឹងខ្ញុំគិតថានេះជាការចូលរួមហើយហើយខ្ញុំក៏លើកទឹកចិត្តឲ្យអ្នកសារព័ត៌មានផ្សេងទៀតយើងមានការផ្សព្វផ្សាយពីខ្លឹមសារក៏ដូចជាអ្វីដែលកើតឡើងនៅក្នុងដូចថាមានការដើរផ្ទុយពីកិច្ចព្រមព្រៀងហ្នឹងយើងមានផ្សាយទៅប្រជាពលរដ្ឋឲ្យគាត់បានយល់ដឹងបន្ថែមទៅការបង្ក្រាបទ្រង់ទ្រាយធំទៅលើសេរីភាពសារព័ត៌មានរយៈពេលជាង4ឆ្នាំចុងក្រោយនេះត្រូវបានក្រុមអ្នកសង្កេតការណ៍វិដំឡៃថាជាការបំបិតសម្លេងឯករាជ្យទន្ទឹមគ្នានឹងការកំចាត់គណៈបកប្រឆាំងដើម្បីធានាជ័យជំនះនិងស្ថិរភាពអំណាចសម្រាប់គណៈបកប្រជាជនកម្ពុជាក្រុមអ្នកសារព័ត៌មានឯករាជ្យស្នើយ៉ាងទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យបើកចំហសេរីភាពសារព័ត៌មានស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឲ្យស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវិញដើម្បីកុំឲ្យកម្ពុជាមានវិបត្តិធ្ងន់ធ្ងរដោយអតីតកាលនិងទទួលរងការដាក់ទណ្ឌកម្មពីប្រទេសលោកសេរីចានីងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington
ាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចូលនៅនិជ្ជទីមិត្តរីពាក់ព័ន្ធនឹងអ្នកសារព័ត៌មាននេះដែរអ្នកសារព័ត៌មាននៅកម្ពុជាបង្ហាញក្តីបារម្ភអំពីបញ្ហាប្រឈមនានាទាក់ទងនឹងសុវត្ថិភាពនៅពេលដែលពួកគេចោះយកព័ត៌មាននៅកន្លែងដែលមានភាពចម្រូងចម្រាសខណៈដែលការរដ្ឋបတ်ការយយីនិងការចាប់ខ្លួនអ្នកសារព័ត៌មានពីអាជ្ញាធរនៅតែបន្តកើតមានជាពួកគេស្នើសុំរដ្ឋាភិបាលឲ្យពិចារណាដកបំរាមនានាដែលរារាំងដល់កិច្ចការអ្នកសារព័ត៌មានដើម្បីលើកកម្ពស់សេរីភាពសារព័ត៌មាននៅកម្ពុជាឲ្យបានល្អប្រសើរឡើងវិញចាលោកសេចក្ដីបណ្ឌិតសូមជួនសេចក្ដីរាយការណ៍ផ្ទាល់អំពីរឿងនេះពីរដ្ឋធានី Washington ក្តីព្រួយបារម្ភនេះនៅពេលដែលអ្នកសារព័ត៌មានមើលឃើញថាសេរីភាពសារព័ត៌មាននៅកម្ពុជាក្នុងរយៈពេល3ខែចុងក្រោយនេះកាន់តែរួមតូចចង្អៀតចាប់តាំងពីក្រសួងព័ត៌មានអនុញ្ញាតឲ្យអាជ្ញាធរខេត្តកណ្ដាលចាត់វិធានការផ្លូវច្បាប់ចំពោះអ្នកកាសែតដែលចោទយកព័ត៌មានធ្វើឲ្យរាំងស្ទះដល់ការអនុវត្តច្បាប់របស់អាជ្ញាធរអំពីវិវាទដីធ្លីនៅតំបន់សាងសង់ប្រលានយន្តហោះថ្មីរបស់ក្រុមហ៊ុន OCIC កាលពីពេលកន្លងទៅចំណាត់ការនេះបង្កការលំបាកជាច្រើនដល់អ្នកសារព័ត៌មានពីមួយថ្ងៃទៅមួយថ្ងៃក្នុងការចោទយកព័ត៌មានផ្តិតយករូបភាពនិងរាយការណ៍អំពីហេតុការណ៍ដែលកំពុងកើតមាននៅក្នុងសង្គមអ្នករាយការណ៍ព័ត៌មាននៃវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA នៅក្រុងភ្នំពេញលោកស៊ុននរិនសង្កេតឃើញថាការចោទយកព័ត៌មានតាក់ទងនឹងវិវាទដីធ្លីការតវ៉ារបស់ប្រជាពលរដ្ឋនៅទីសាធារណៈនិងរឿងក្តីនៅតុលាការគឺមានការរឹតបន្តឹងខ្លាំងពីកម្លាំងសមត្ថកិច្ចក្នុងរយៈពេលចុងក្រោយនេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីដើមឆ្នាំ2021លោកបន្តថាអាជ្ញាធរតែងតែសួរលោកឲ្យបង្ហាញបណ្ណសារព័ត៌មានឈ្មោះស្ថាប័ននិងតាមដានថតរូបនៅពេលដែលលោកសម្ភាសពលរដ្ឋនិងប្រភពមួយចំនួនទៀតលោកចាត់ទុកសកម្មភាពនេះថាជាការបំផិតបំភ័យអ្នកសារព័ត៌មានមិនឲ្យបំពេញការងារបានពេញលេញការងារអ្នកសាស្ត្រតែងតែប្រឈមហើយវាមិនអត់ទេហើយភាពភ័យខ្លាចរបស់អ្នកសាស្ត្រតែងតែមានហើយយើងនៅតែបំពេញការងាររបស់យើងក្នុងកម្រិតបែបម៉េចដែលយើងអាចធ្វើទៅបានហើយមានការប្រយ័ត្នប្រយែងស្អីរឿងដីធ្លីយ៉ាងយើងចោះទៅយើងយកបានកម្រិតប៉ុណ្ណាអ្នកសាស្ត្រគេចេះរបៀបគេហើយគេមិនទៅខានការងាររបស់អាជ្ញាធរទេខ្លាចតែអាជ្ញាធរមានការដូចថាចង់លាក់បាំងអីហាមដកកាមេរ៉ាដកមេមរីដកអីហ្នឹងវាជាខ្ញុំគិតថាវាជារឿងនឹងវិញទេហើយអញ្ចឹងគួរតែមានការបកស្រាយឲ្យច្បាស់ដែរថាយ៉ាងម៉េចយ៉ាងម៉េចអប់រំអាជ្ញាធរបន្ថែមថាក្រុមណាគាត់យល់ថាបើអ្នកកសាយគាត់ចាស់ទៅយើងគាត់យកធម្មតាទៅយើងមានអីតលាក់បាំងគាត់យើងវាកំតិចផ្ទះប្រជាពលរដ្ឋគាត់ថតទៅព្រោះហ្នឹងវាជាការពិតហ្នឹងមិនយ៉ាងមានអីផងលោកសុននរិនយល់ថាអាជ្ញាធរហាក់នៅមិនទាន់យល់ដឹងច្បាស់លាស់អំពីទួនាទីរបស់អ្នកសារព័ត៌មានក្នុងការចូលរួមលើកកម្ពស់សិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមនៅឡើយទេបែរជាចាត់ទុកពួកគាត់ថាជាក្រុមរិះគន់រដ្ឋាភិបាលទៅវិញគាត់អត់យល់ថាសារព័ត៌មានឯកទេសគេធ្វើការបែបម៉េចរឿងបែបម៉េចគេធ្វើហើយសរសេរព័ត៌មានវាតែងតែមានក្រុមផ្សេងផ្សេងគ្នាហើយរដ្ឋាភិបាលក៏មានសម្លេងខាងអ្នកសារដែលគ្រប់គ្រងគាត់ចឹងទៅហើយគាត់មានយើងក្នុងប្រទេសក៏មានសម្លេងសារព័ត៌មានឯកទេសដែលគេអាចធ្វើព័ត៌មានណាដែលមានប្រយោជន៍សម្រាប់ថាសាធារណៈអញ្ចឹងគួរតែយល់ពីអត្ថន័យបានច្បាស់ហើយដូចថាបដិញ្ញាក្នុងចិត្តមានឆន្ទៈឲ្យយល់ពីសេរីភាពសារព័ត៌មានហ្នឹងដូចទៅហៅថាការប្រើប្រាស់ពាក្យអីមួយចំនួនជួនកាលគិតថាយើងនឹងជាឆានអានឹងវាដោយថាវាមិនបង្ហាញពីឆន្ទៈក្នុងការធានាឲ្យមានសេរីភាពសារព័ត៌មានពេញលេញណាស្រដៀងគ្នានេះដែរអ្នករាយការណ៍ព័ត៌មាននៃវិទ្យុសម្លេងប្រជាធិបតេយ្យ VOD កញ្ញាខាន់លក្ខណាថ្លែងថា
អាញាធោមូលដ្ឋានតែងតែដាក់កម្លាំងសមត្ថកិច្ចនិងប្រជាការពាររៀបរៀងអ្នកសារព័ត៌មានដោយប្រមានដកយកឧបករណ៍ថតសម្លេងនិងម៉ាស៊ីនថតរូបនៅពេលកញ្ញានិងអ្នកផ្សេងទៀតចុះយកព័ត៌មាននៅទីតាំងកើតហេតុដូចជាការវាយបំផ្លាញផ្ទះប្រជាពលរដ្ឋពីកម្លាំងអាញាធោជាដើមកញ្ញាស្នើសុំក្រសួងព័ត៌មានជួយដោះស្រាយបញ្ហានេះឲ្យអ្នកសារព័ត៌មានទាំងអស់អាចធ្វើការងារបានពេញលេញនិងពុំមានការគំរាមកំហែងដល់សវត្ថិភាពផ្ទាល់ខ្លួនតាកតងនឹងការធ្វើទុកបុកម្នេញនេះសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាខេមបូជារកឃើញថាអ្នកសារព័ត៌មានប្រមាណ21នាក់រងការយាយីនិងចាប់ដាក់ពន្ធនាគារដោយអាជ្ញាធរនៅពេលដែលពួកគេបំពេញការងារក្នុងរយៈពេល3ខែចុងក្រោយនេះគិតចាប់ពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2021ក្នុងរបាយការណ៍របស់សម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាបង្ហាញថាក្នុងចំណោមអ្នកសារព័ត៌មាន21នាក់នោះមានមនុស្ស11នាក់ជាប់ពន្ធនាគារ4នាក់ត្រូវបាននាំខ្លួនទៅសាកសួរនិងធ្វើកិច្ចសន្យា3នាក់រងការគំរាមកំហែងនិងប្រៅអំពើហិង្សាហើយ3នាក់ទៀតរងការចោទប្រកាន់តាមផ្លូវតុលាការពីសំណាក់អាជ្ញាធរតាក់ទងនឹងការចោទយកនិងផ្សព្វផ្សាយព័ត៌មានអំពីចំនួនដីធ្លីបញ្ហាបរិស្ថាននិងទីតាំងលេងល្បែងស៊ីសងនិងការឆ្លងរាលដាលនៃជំងឺ COVID-19 របាយការណ៍នោះឲ្យដឹងថាមានអ្នកសារព័ត៌មាន8នាក់រងការធ្វើបាបពីសំណាក់សមត្ថកិច្ចនិងមានម្នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារតាក់ទងនឹងការចោទយកព័ត៌មានអំពីចំនួនដីធ្លីដ៏ចម្រូងចម្រាសមួយនៅទីតាំងធ្វើពលលានយន្តហោះថ្មីក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណប់វីមានប្រសាសន៍ថាការចេញផ្សាយរបាយការណ៍នេះគឺចង់បង្ហាញដល់រដ្ឋាភិបាលនិងសាធារណជនជាតិនិងអន្តរជាតិឲ្យឃើញថាកម្រិតសេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជានៅមិនទាន់មានភាពល្អប្រសើរដល់ឡើយទេព្រោះអ្នកសារព័ត៌មាននៅតែទទួលរងការធ្វើបាបនិងចោទប្រកាន់តាមផ្លូវតុលាការលោកបន្តថាប្រសិនបើអាជ្ញាធររកឃើញថាការរាយការណ៍របស់អ្នកសារព័ត៌មានប្រឆាំងនឹងការពិតនិងខុសវិជ្ជាជីវៈអាជ្ញាធរអាចឲ្យអ្នកសារព័ត៌មានកែតម្រូវឡើងវិញប្រសើរជាងប្រើអំណាចតាមផ្លូវច្បាប់លើពួកគាត់លោកយល់ថារដ្ឋាភិបាលគួរបើកលំហសេរីភាពនិងធានាសន្តិសុខសុវត្ថិភាពដល់អ្នកសារព័ត៌មានដែលរាយការណ៍ព័ត៌មានលម្អិតអំពីបញ្ហាសង្គមជូនដល់សាធារណជនដើម្បីលើកកម្ពស់សេរីភាពសារព័ត៌មាននៅកម្ពុជាឲ្យបានប្រសើរឡើងសម្រាប់មន្ត្រីក្រសួងឬក៏មន្ត្រីពាក់ព័ន្ធជាជាងការប្រតិកម្មជាជាងការឆ្លើយបដិសេធខ្ញុំគិតថាលោកគួរតែពិនិត្យនៅចំណុចដែលយើងបានផ្ដល់ជូននៅខ្លឹមសារដែលយើងបានបង្ហាញនៅក្នុងរបាយការណ៍ហើយយើងពិនិត្យមើលថាតើកន្លែងណាដែលយើងអាចឆ្លើយតបបានកន្លែងណាដែលយើងអាចដោះស្រាយកន្លែងណាដែលយើងអាចធ្វើការនៅក្នុងកិច្ចសហប្រតិបត្តិការជាមួយគ្នាបានដើម្បីជួយដែលធ្វើឲ្យមានភាពប្រសើរឡើងនៅស្ថានភាពទាំងអស់ហ្នឹងបានព្រោះតួនាទីរបស់អ្នកសារព័ត៌មាននេះគឺដើរតួនាទីសំខាន់ណាស់នៅក្នុងការជំរុញឲ្យមានតម្លាភាពនៅក្នុងការជំរុញឲ្យមានកណន័យភាពនិងយុត្តិធម៌នៅក្នុងសង្គមរបស់យើងបាទវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបការចេញផ្សាយរបាយការណ៍នេះពីអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុភ័ណ្ឌបានទេកាលពីថ្ងៃទី22ខែតុលាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលក៏ប៉ុន្តែអ្នកនាំពាក្យរូបនេះប្រាប់សារព័ត៌មានក្នុងស្រុក VOD ថាការចេញផ្សាយរបាយការណ៍នេះគឺគ្មានភាពស្មោះត្រង់និងមិនគ្រប់ជ្រុងជ្រោយនោះទេដោយមានបំណងចោទប្រកាន់ទៅលើអាជ្ញាធរដែលអនុវត្តច្បាប់ទោះបីជាមានការយល់ឃើញយ៉ាងនេះក្តីសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាស្នើដល់អាជ្ញាធរមូលដ្ឋានគោរពសេរីភាពសារព័ត៌មាននិងប្រើប្រាស់វិធានការដែលមិនមែនជាបទចោទប្រមទ័នក្នុងការកែតម្រូវសេចក្តីរាយការណ៍ណាមួយដែលត្រូវបានចោទប្រកាន់ថាមានភាពមិនត្រឹមត្រូវរបាយការណ៍ស្ដីពីសន្ទុះសេរីភាពសារព័ត៌មានពិភពលោកសម្រាប់ឆ្នាំ2021របស់អង្គការអ្នកសារព័ត៌មានគ្មានព្រំដែនដែលមានមូលដ្ឋាននៅទីក្រុងប៉ារីសប្រទេសបារាំងចាត់ទុកប្រទេសកម្ពុជានៅលេខរៀងទី144ក្នុងចំណោមប្រទេស180ការចាត់ថ្នាក់ដូចនឹងឆ្នាំ2020នោះអង្គការនេះពិនិត្យឃើញថាសេរីភាពសារព័ត៌មាននៅកម្ពុជាបន្តធ្លាក់ចុះជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2017ដោយសារតែរដ្ឋាភិបាលបានធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មាននិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមិនឲ្យដំណើរការនៅក្នុងស្រុកបានខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចា
ាលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ